ទស្សនកិច្ចជនជាទីមេត្រីតតោងជាមួយនឹងព័ត៌មានកីឡាអន្តរជាតិហេដ្ឋារចនាសម្ព័ន្ធនៃព្រឹត្តិការកីឡាប៉ារីសអូឡ িম ពិក2024នឹងត្រូវប្រគល់ជូនទៅតាមការគ្រោងទុកបើទោះបីជាជួបបញ្ហារំខានបន្តិចបន្តួច។ទីក្រុងប៉ារីសប្រទេសបារាំងកំពុងស្ថិតទៅតាមការគ្រោងទុកក្នុងការធ្វើជាម្ចាស់ផ្ទះព្រឹត្តិការសัมម៉ឺអូឡ িম ពិកក្នុងឆ្នាំនេះខណៈហេដ្ឋារចនាសម្ព័ន្ធទាំងអស់បានសាងសង់រួចរាល់តាមពេលវេលាដែលបានគ្រោងទុកបើទោះបីជាមានការរំខានបន្តិចបន្តួចក៏ដោយ។ នេះបើយោងតាមសារព័ត៌មាន CNA ចេញផ្សាយនៅថ្ងៃទី18ខែមករាឆ្នាំ2024បើតាមសម្ដីប្រធានក្រុមហ៊ុនលោក Nicholas Ferren បានប្រាប់ក្រុមសមាជិកព្រឹទ្ធសភាបារាំងនៅថ្ងៃពុធថាភូមិស្រាក់នៅសម្រាប់អត្តពលិកដែលមានប្រមាណ500ក្រេនឹងត្រូវប្រគល់ជូននៅថ្ងៃទី1ខែមីនាដោយក្រុមហ៊ុន Samsung ជាមួយគ្នានេះប្រតិការប្រកួតកីឡាកុនដៅនិងតៃក្វាន់ដូនឹងត្រូវធ្វើឡើងនៅសក្រមន្ទីរ Grand Palais នៅជិតនឹងវិ thay Champs-Élysées លោក Forrent បានលើកឡើងថាសរុបជារួមមានប្រតិបត្តិចំនួន3ប៉ុណោះក្នុងចំណោម70ដែលបង្កឲ្យមានបញ្ហាតិចតួចហើយគ្មានការកាយប្រែកម្មវិធីនោះទេគណៈការសងសងមជ្ឈមណ្ឌល Aquatic សម្រាប់ការប្រកួតកីឡាបុិចទឹកនិងហែលទឹកនឹងត្រូវប្រកុលជូននៅមុនមួយខែមូលកាលកំណត់ពូលគឺនៅអំឡុងខែមីនាលោកបានបញ្ជាក់ទៀតថាការងារទាំងអស់នេះត្រូវបានធ្វើឡើងក្នុងថាវិការកម្រិត1ជាមួយនឹងដំឡៃ1.412,000អឺរ៉ូ គណៈការរំពឹងទប់មានចំនួន1.378ពាន់លានអឺរ៉ូសុំជំរាបថាព្រឹត្តិការកីឡាប៉ារីសអូឡ িম ពិក2024នឹងត្រូវធ្វើឡើងចាប់ពីថ្ងៃទី26ខែកក្កដាដល់ថ្ងៃទី11ខែសីហាហើយព្រឹត្តិការបារ៉ាលីមពិកនឹងត្រូវធ្វើឡើងចាប់ពីថ្ងៃទី28ខែសីហាដល់ថ្ងៃទី8ខែកញ្ញាខែ